បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាអ្នកដែលតែងតែនិយមចូលចិត្តរៀនភាសាអង់គ្លេសទាំងអស់គ្នាណាបាទអញ្ចឹងថ្ងៃនេះជួបជាមួយលោកគ្រូបន្តទៀតបាទមេរៀនមួយណាបានថាមេរៀនគឺជាអត្ថបទដកស្រង់មួយពីភ្នំពេញប៉ុស្តិ៍បាទគឺអត្ថបទខ្សែមួយណាដែលអ្នកគ្នានឹងឃើញបាទអញ្ចឹងបើយើងទៅរៀនថ្ងៃនេះបាទគឺសូមបង្ហាញចំណងជើងនេះសិនណាបាទនេះចំណងជើងយើងដាក់ថា Press Sihanouk province officially declare landmine free បាទនេះគឺជាចំណងជើងណាអញ្ចឹងមុននឹងយើងចាប់ផ្ដើមបកប្រែនៅអត្ថាខណ្ឌទាំងអស់នេះបាទឬក៏សំណេរទាំងអស់នេះយើងទៅសិក្សាទៅលើវិទ្យាសាស្ត្រណាគឺវិទ្យាសាស្ត្រគឺ vocabulary របស់យើងសិនតើ vocabulary សម្រាប់មេរៀនថ្ងៃនេះគឺមានអ្វីខ្លះណាអូខេអញ្ចឹងនេះបាទយើងឃើញហើយអញ្ចឹងដល់មុននឹងចាប់ផ្ដើមសិក្សាទៅលើ vocabulary បាទលោកគ្រូសូមជួយជាកម្លាំងចិត្តដល់លោកគ្រូផងបាទគឺតាមរយៈការចុច subscribe ហើយនិងចុចពីសញ្ញារូបបណ្ដឹងណាដើម្បីទទួលបាននៅវីដេអូថ្មីៗពីលោកគ្រូណាបាទអញ្ចឹងកុំឲ្យខាតពេលយើងចាប់ផ្ដើមអានណាយើងរៀនអាននិងធ្វើការបកប្រែឬក៏ទៅលើពាក្យណាជាភាសាអង់គ្លេសទាំងអស់គ្នាណាភាសាអង់គ្លេសទៅជាភាសាខ្មែរទាំងអស់គ្នាបាទអញ្ចឹងយើងមើលលោកគ្រូដាក់ថា vocabulary បាទនេះទាំងអស់នេះណាទី1គឺពេលនេះយើងអានថា officially បាទថាពីជា adverb គុណកិរិយាហ្នឹងយើងបកថាជាផ្លូវការណាជាផ្លូវការអូខេបន្តមកទៀតគឺពាក្យ declare បាទនេះមាន ed នេះដោយសារនៅក្នុងអត្ថបទហ្នឹងគេប្រើវានៅក្នុងទម្រង់ជា past simple បងប្អូនអរគ្នាអញ្ចឹង past simple អញ្ចឹងយើងលោកគ្រូដាក់ជា verb ណាដោយសារ verb ប៉ុន្តែ verb នៅក្នុង past ទេហើយ declare នេះយើងមកថាបង្ហាញណាឬក៏ប្រកាសបង្ហាញអូខេបន្តមកទៀតគឺ landmine free បាទ landmine free ហ្នឹង free គឺ landmine free មានដីគ្មានមីនណាដីគ្មានគ្រាប់មីនបាទចំណែកឯពាក្យមួយទៀតគឺ authorities បាទនេះគឺ authority នេះគឺគេបដូរវាជា IES បើវាជា plural មានថាអាជ្ញាធរណាអាជ្ញាធរជាទម្រង់ពហុវចនៈcommitted បាទ committed បាទនេះដូចគ្នាដែរគឺ verb របស់វាមាន ed នេះគឺគេប្រើនៅក្នុង past simple ទេណាបាទអញ្ចឹងយើងត្រូវការថែម ed ឲ្យវាណាហើយដែលយើងបកថាប្រាជ្ញាចិត្តណាឬក៏ប្រព្រឹត្តឬក៏ធ្វើអញ្ចឹងទៅណាcommitted presided over បាទ presided over ដូចគ្នាដែរគឺ presided នេះគឺយើងថែម ed ដោយសារគេប្រើវានៅក្នុងលក្ខណៈpast simple ឬក៏ជាលក្ខណៈ past participle ណាបាទដែលយើងបកថាធ្វើជាអធិបតីបាទធ្វើជាអធិបតីមានធ្វើជាប្រធានហ្នឹងណាបាទបន្តមកទៀតគឺ senior minister បាទយើងបកថារដ្ឋមន្ត្រីជាន់ខ្ពស់បាទ in charge of បាទជា preposition យើងបកថាទទួលបន្ទុកគេ special mission បាទជានោះគឺបេសកកម្មពិសេសបាទពាក្យមួយទៀតគឺពាក្យ unexploded ordnance យើងបកថាយុទ្ធភណ្ឌមិនទាន់ផ្ទុះបាទយុទ្ធភណ្ឌគឺសំដៅទៅគេយុទ្ធភណ្ឌមិនទាន់ផ្ទុះណាជាមានក្របបែកអីដែលវាអត់ទាន់ផ្ទុះបាទនៅក្នុងសម័យសង្គ្រាមអូខេមួយទៀតគឺពាក្យ explosive remnants of wars អូខេ explosive remnants of war បាទមានថានេះ remnants គឺយើងបកថាសំណល់ណា explosive នេះគឺដែលអាចនឹងផ្ទុះហើយ war នេះសង្គ្រាមអញ្ចឹងយើងបូកចូលគ្នាគឺសំណល់ពីសង្គ្រាមដែលអាចនឹងផ្ទុះបាទអញ្ចឹងវាអាចនឹងផ្ទុះណាសំណល់ដូចជាក្របបែកមានអីកាលណានៅសល់ពីសង្គ្រាមទាំងអស់ហ្នឹងកាលណាប៉ះវាយើងអាច
tục mà có chỉបញ្ហាដល់យើងណា provincial government sorry provincial governor បាទនេះយើងបត់ថាអភិបាលខេត្ត announcement គឺសេចក្តីប្រកាសបាទ thing ពាក្យនេះយើងអានថាមិនអានថា thing នេះអានថា thing បាទនៅក្នុងនេះយើងបកថាប្រធានបទពិភាក្សាI nationwide បាទ nationwide យើងបកថាទូទាំងប្រទេសបាទអញ្ចឹងនេះគឺជា vocabulary គឺជាពាក្យដែលយើងត្រូវសិក្សារៀនណាដែលយើងត្រូវការរៀនសូត្រណាដើម្បីធ្វើឲ្យភាសាអង់គ្លេសរបស់យើងកាន់តែរីកចម្រើនទៅមុខទៀតណាបាទហ្នឹងហើយយើងគោលដៅនេះគឺយើងរៀនអានហើយនឹងធ្វើការបកប្រែនិងកែសម្រួលឲ្យភាសាអង់គ្លេសរបស់យើងជាភាសាខ្មែរវិញណាយើងអាចធ្វើបានអូខេឥឡូវយើងទៅមើលតបទរបស់យើងបាទនេះមើលសុំមួយចំណងជើងអស់គ្នា Russia's province official declare landmine freeze បាទយ៉ាងណាគឺ Russia នោះគឺសំដៅទៅលើខេត្តណាខេត្ត Russia នោះណាបាទ province គឺខេត្តហ្នឹងខេត្ត Russia នោះណាofficially នេះគឺជាផ្លូវការអញ្ចឹងយើងបកនេះមុនណាយើងបកប្រធាននេះមុននេះខេត្ត Russia នោះបានប្រកាសនេះបាទប្រកាសណាប្រកាសថាម៉េចបាទប្រកាសថាគឺជាខេត្តដែលគេគ្មានក្របមីនណាទេណាបាទគឺគាត់អានប្រកាសជាផ្លូវការឲ្យថាគឺខេត្តប្រសិទ្ធនោះគឺมันមានក្របមីនទេបាទឥឡូវយើងមើលទាំងអស់នេះតើរឿងរ៉ាវវាយ៉ាងណាណាPrasihanu province was officially declared landmine free on February the 24th, making it the sixth province to be declared free of landmines បាទប៉ុណ្ណេះបាទយើងអានត្រឹមហ្នឹងហើយយើងបកផ្លែណានេះគឺថាខេត្តប្រសេនុបាទគឺត្រូវបាននេះអានេះប្រជាលក្ខណៈ passive គឺត្រូវបានគេប្រកាសជាផ្លូវការថាគឺជាខេត្តដែលគ្មានក្របមីនណាទេកាលពីថ្ងៃទី24ខែកុម្ភៈគេដោយធ្វើឲ្យវាមកធ្វើឲ្យខេត្តប្រសិទ្ធនោះហ្នឹងគឺធ្វើឲ្យប្រសិទ្ធប្រូវិញហ្នឹងឯងធ្វើឲ្យខេត្តហ្នឹងគឺជាខេត្តទី6ដែលត្រូវបានគេប្រកាសថាគឺជាខេត្តដែលគ្មានក្របមីនណាក្របមីនauthorities are committed to declare 12 more provinces of landmines by the end of the years បាទអាជ្ញាធរណាអាជ្ញាធរទាំងឡាយហ្នឹងនៅក្នុងខេត្តហ្នឹងអាជ្ញាធរគ្រប់ចំនួនហ្នឹងឯងគឺត្រូវបានបដិញ្ញាចិត្តណាបាទបដិញ្ញាចិត្តថានឹង clearing គឺបោសសម្អាតណាបោសសម្អាតខេត្តចំនួន12បន្ថែមទៀតណាឲ្យគ្មានមីនណាឲ្យគ្មានមីនទេត្រឹមចុងឆ្នាំនៅចុងឆ្នាំនេះបាទthe ceremony held to declare the province landmine free was presided over by Miss Sokha, a senior minister in charge of the government special mission on landmines, unexploded ordnance (UXO) and explosive remnants of war (ERW) in Commune 4 of Sihanovirus បាទប៉ុណ្ណឹងសិនបាទយើងបកប្រែគេថានេះ ceremony គឺពិធីណាបាទពិធីហ្នឹងគឺបានរៀបចំឡើងត្រូវបានគេរៀបចំឡើង held ដើម្បីធ្វើការប្រកាសណាប្រកាសឲ្យគេថាខេត្តណាខេត្តដែលគ្មានក្របមីននោះគឺត្រូវបានធ្វើជាអធិបតីដោយលោកនេះ Miss Sokha បាទដែលជារដ្ឋមន្ត្រីជាន់ខ្ពស់ទទួលបន្ទុកបេសកកម្មពិសេសរបស់រដ្ឋាភិបាលទៅលើដីមីនណាហើយនឹងយុទ្ធភ័ណ្ឌទន្ទុះហើយនឹងសំណល់ពីសម័យសង្គ្រាមដែលអាចនឹងផ្ទុះឡើងដែលគេឲ្យឈ្មោះថា ERW នៅក្នុងឃុំចំនួន4នៃសង្កាត់4នៅក្នុងក្រុងប្រសៀនលោកណា
President Provincial Governor Kuchimran said that President had 2,660,515 square meters of the surface area affected by landmines. Okay, chẳng lưu bị bà khẹt nó của chừng bà đán cứ bà khẹt bác bà miền Bắc khẹt percent đó cứ miền này kia bà cứ miền tây đầy xa hàng lớp surface area cứ tây đầy hàng lớn đó chừng luôn pi liên là 660 rồi đọc mét carré đó để rong phò bạc của đôi xa cực miền này. And the Cambodia Mine Action Center started clearing it in 2004 and found 11,149 landmines and UHO, including 208 anti-personnel landmines and 89 MK bombs, 39 cluster bomb and 10,813 ERW. នេះឯថាមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់អាស៊ីម៉ាហ្នឹងបានចាប់ផ្ដើមបោះសម្អាតមីនហ្នឹងទៅតាំងក្នុងឆ្នាំ 2004 ហើយនឹងបានរកឃើញនៅក្រុមមីនចំនួន 11,149 ហើយនឹងបូកជាមួយនឹងផលទុនទុះបាទហើយរួមបញ្ចូលទាំងក្រុមមីនប្រឆាំងមនុស្សចំនួន 208 និងក្រុមបែកដៃ MK89 ហើយនឹងក្រុមបែកចង្កើម 39 ហើយនឹងសំណល់ពីសម័យសង្គ្រាមដែលអាចនឹងទទួលបានមានចំនួនK 10ណា18000យើងអានថា 1,813 ណាបាទឥឡូវយើងទៅមុខទៀត The announcement that Sihanouk province is a landmine free come on the same day as Cambodia observation on National Mine Awareness Day on the February the 24th, which is held this year under the theme of Together for a Community Free from the Dangers of landmine and UHO Chamran said. បាទនេះលោកចម្រើននេះបងណាលោកចម្រើនមានប្រសាសន៍ថាបាទសេចក្តីប្រកាសថាខេត្តប្រសេននោះគឺជាខេត្តដែលគ្មានគ្រប់មានគឺកើតឡើងនៅគណៈពេលថ្ងៃតែមួយថ្ងៃដូចគ្នាគឺជាថ្ងៃដែលប្រតិវិការយល់ដឹងអំពីមានថ្នាក់ជាតិណាកម្មការស៊ើបអង្កេតប្រទេសកម្ពុជាពីថ្ងៃទី 24 ខែកុម្ភៈដែលត្រូវបានរៀបចំនៅឆ្នាំនេះស្ថិតនៅក្រោមប្រធានបទពិភាក្សាមួយគឺរួបរวมគ្នាសម្រាប់សហគមន៍ដែលគ្មានភាពគ្រោះថ្នាក់ពីគ្រប់មីននិងយុទ្ធភ័ណ្ឌមិនទន្ទុះបាទ According to Sokha, 5 provinces and capital have been declared landmine free. Okay, Phnom Penh, Stan Trang, Kap, Prevang, Kampong, Khmer, and now Sihanouk provinces, with Cambodia aiming to achieve landmine free status nationwide by 2025. បើយោងទៅតាមលោកសុភាគឺខេត្តចំនួន 5 ហើយនឹងរាជធានីបាទនេះថាខេត្តនិងរាជធានីចំនួន 5 ត្រូវបានគេប្រកាសថាគឺជាខេត្តដែលគ្មានគ្រប់មានបាទទី 1 គឺមានភ្នំពេញស្ទឹងត្រែងកែបព្រៃវែងត្បូងឃ្មុំហើយឥឡូវគឺជាខេត្តប្រសេនុជាមួយនឹងទីនេះដែរប្រទេសកម្ពុជាគឺមានគោលបំណងសម្រាប់បាននៅស្ថានភាពដីគ្មានមានទូទាំងប្រទេសត្រឹមឆ្នាំ 2025 បាទអញ្ចឹងមានបលគូមានប៉ុណ្ណឹងណាបើសិនជាមានការខ្វះខាតលើសលួសយ៉ាងណាសូមអធិស្ឋានណាចំពោះការបកស្រាយបាទអញ្ចឹងសូមអរគុណសូមជម្រាប